chaជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមករៀនធ្វើបាយក្តាំងទាំងអស់គ្នាបងប្អូនណាបាយក្តាំងកំពងហ៎បើសិនជាយើងញ៉ាំបាយកកអសល់យើងកំចាក់ចោលបងប្អូនណាយើងយកមកធ្វើអញ្ចឹងញ៉ាំលេងទៅឬក៏យើងចង់យកបាយក្តៅមកធ្វើក៏បានដែរយើងយកឆ្នាំងយើងមកអញ្ចឹងមកយើងយកវាទៅសកត់នៅក្រោមឆ្នាំងអញ្ចឹងមកបងប្អូនណាហើយគ្រឿងផ្សំរបស់វាយើងដាក់ងាយបងប្អូនយើងដាក់ទឹកស៊ីអ៊ីវស្លឹកខ្ទឹមជាមួយនឹងពងទានេះសម្រាប់បាយបងប្អូនណាយើងយកវាដាក់ក្នុងឆ្នាំងហើយយើងសកត់អញ្ចឹងណាហើយនឹងមានប្រេងឆាទៀតបងប្អូនយើងយកបាយនឹងទៅដាក់លើចង្ក្រានទៅហើយយើងដាក់ប្រេងឆាចូលដើម្បីបំពងពេលដែលយើងបំពងវាឡើងស្រួយល្អហើយយើងផ្អៀងប្រេងស្តែកនឹងចេញអស់មកប្រេងឆានឹងចេញអស់យើងលាយគ្រឿងនេះបញ្ចូលគ្នាយកមកលាបវាលើបាយដែលយើងបានបំពងនឹងទៅបងប្អូនណាតាចាប់ផ្ដើមធ្វើទាំងអស់គ្នាបងប្អូនចាំបងប្អូនយើងដាក់បាយក្នុងឆ្នាំងអញ្ចឹងយើងសកត់វាឲ្យតប៉ែតអញ្ចឹងមកប៉ុណ្ណឹងបងប្អូនណាប៉ុណ្ណឹងទៅយើងចាក់ប្រេងឆាចូលទៅយើងបើកលើហើយយើងដាក់ប្រេងឆាចូលទៅបងប្អូនយើងចាក់ប្រេងឆាហ្នឹងតតាចង់លិចបាយរបស់ពួកយើងណាបងប្អូនណាហើយយើងពងតតបាយយើងហ្នឹងឡើងក្រៀមបងប្អូនយើងពងតតាបាយយើងក្រៀមល្អទៅបងប្អូនណាហើយយើងផ្អៀងខ្លាញ់នឹងចេញបន្តមកទៀតគឺយើងលាបគ្រឿងត្រូវរបស់យើងនឹងចូលទៅក្នុងនឹងទៅយើងដាក់បាយយើងពងចោលម្លាយសិនទៅយើងមកលាយគ្រឿងផ្សំចូលគ្នាបងប្អូនណាទឹកស៊ីអ៊ីវរបស់យើងគឺយើងគោះពងមាន់ដាក់ចូលទៅសុំទោសបងប្អូនពងមាន់ក៏បានឬក៏ពងទាក៏បានយើងដាក់ស្លឹកខ្ទឹមចូលទៅបងប្អូនជួយចិត្តបន្តិចដាក់ម្ទេសក៏បានដែរបើសិនជាបងប្អូនមានសាច់ផាត់ក៏យើងអាចយកមិនថែមបានបងប្អូនបងប្អូនណាយើងចាំបាយយើងឆ្អិនយើងយកពងមាន់ស្លឹកខ្ទឹមជាមួយទឹកស៊ីអ៊ីវរបស់យើងយកទៅលាបពីលើបាយហ្នឹងទៅចាបងប្អូនទាំងអស់គ្នាពេលនេះបាយក្តាំងរបស់យើងយកទៅបំពងហ្នឹងគឺវាឡើងស្រួយល្អហើយណាអញ្ចឹងយើងបិទភ្លើងទៅហើយយើងហូរខ្លាញ់ហ្នឹងចេញអស់ចាំយើងយកគ្រឿងដែលយើងបានលាយមកលាបពីលើតើបងប្អូនយើងពហិខ្លាញ់វាចេញអស់បងប្អូនណាអញ្ចឹងហើយយើងយកគ្រឿងដែលយើងបានលាយហ្នឹងមកលាបពីលើមកបងប្អូនញ៉ាំម្ទេសបងប្អូនអាចដាក់ម្ទេសបានបងប្អូនណា